ុទ្ធផ្ទឺខ្ញុំដងទៀតយោកងកងតែមិនឃើញតែមួយនោះមួយក៏ដាក់ឆ្លោះឆ្លោះវាដាក់ហ៊ុំទឹកទ្រក់ទៀងចែងទីត្រត្រនេះនេះបោះបោះទុំខ្លាន់ស្អីអាកន្លែងនោះណារមឃើញត្រៃត្រៃណាត្រៃធ្លុកអូគេទៅវិញអស់ហើយគេទៅវិញអស់ហើយរបបស្រីនេះរបាត់ថ្ងៃវិលហៀចត
មកយើងអត់ភ្លៀងអ្នកកែមិននេះបន្តចាក់ដររ៉ោនេះចេញមិននេះមកកទុយវាត្រូវដាក់ដេញមកឃើញនេះកាប់ដងអ្នកដាក់ថ្មីចេះដងទៀតអហ៎ហ៎ស្រ័យហើយពេលណាស្រ័យអញ្ចឹងអញ្ចឹងបើបែរថាវាដាក់បណ្ដោយនេះ
នេះវាដាក់គាត់នេះគាត់អូនេះត្រូវអីចាញោមដើរជុងជុងទីទៅឃើញខ្នោះនេះដងទៀកនេះដងទៀកញោមនេះដងទៀកនេះមកលោកវានេះអាចអានេះអាចហ្នឹងបើថាមកជូននេះវាធ្លាប់ដាក់នេះដងទៀកចាស này plau vi ញោម này plau vi đơ này này cái này cái này đo mùi chứ ពីណាគេដាក់ព្រីនេះមែនគាត់ទៅដើររហូតដូចអាខាបានថ្ងៃមុនចេញមកនេះបានមុនមកយកមុនគឺបានដាក់មកក្រៅប៉ុណ្ណោះនេះក្លែងទៀកជាសាឬកាប់មកញ៉ាំណាដងមិនដងវាមកលេកាប់នោះដងនេះដងអូអានេះឆ្លាតណាស់ហ្នឹងគេមានដាក់ចោះមួយ